ជំរាបសួរលោកគ្រូអ្នកគ្រូនិងសួស្តីបងប្អូនសិស្សានុសិស្សថ្នាក់ទី12ទាំងអស់ស្វាគមន៍ជាថ្មីមកកាន់កម្មវិធីស្វ័យសិក្សាពីចម្ងាយជួបជាមួយនឹងអ្នកគ្រូកឹមសុថារីគឺជាគ្រូបង្រៀនជីវវិទ្យានៃវិទ្យាល័យព្រះស៊ីសវត្តក្នុងកម្មវិធីសាលារៀនចំនួនថ្មីចំពោះវីដេអូឃ្លីបនៅក្នុងថ្ងៃនេះគឺអ្នកគ្រូនឹងលើកឡើងនៅខ្លឹមសារដែលពាក់ព័ន្ធជាមួយនឹងមេរៀនទី1គឺ SIM No Spam ដែលជាវីដេអូចុងក្រោយនៃមេរៀនទី1ដែលស្ថិតនៅក្នុងចម្ពោះទី1គឺ SIM No Spam និងអង្គសូ Spam ឥឡូវយើងទៅទាំងអស់គ្នាណាក្រោយពីអ្នកទាំងអស់គ្នាបានទស្សនានៅវីដេអូឃ្លីបមួយនេះចប់អ្នកគ្រូសង្ឃឹមថាពួកយើងនឹងមានលទ្ធភាពទី1គឺពាក់ព័ន្ធជាមួយនឹងការរៀបរាប់ពីវដ្តជីវិតនៃរុក្ខជាតិ SIM No Spam បានត្រឹមត្រូវនិងទី2គឺពណ៌នាពីការបន្តពូជរបស់ SIM No Spam បានត្រឹមត្រូវដែរចា៎អញ្ចឹងចំពោះសារៈសំខាន់សម្រាប់អ្នកសិក្សាវិញគឺមានន័យថាក្រោយពីយើងបានស្គាល់ក៏ដូចជារៀបរាប់ពីវដ្តជីវិតរបស់រុក្ខជាតិ SIM No Spam បានហើយក៏ដូចជានិយាយពីការបន្តពូជរបស់រុក្ខជាតិ SIM No Spam បានហើយគឺយើងនឹងអាចដាំដុះនៅរុក្ខជាតិ SIM No Spam នេះបានល្អនិងទី2គឺយើងនឹងអាចមានស្មារតីស្រឡាញ់និងថែរក្សារុក្ខជាតិកាន់តែច្រើនជាងមុនណាដោយសារតែយើងបានយល់ដឹងថាវដ្តជីវិតរបស់រុក្ខជាតិគឺមិនងាយស្រួលប្រមាណដែរទេអញ្ចឹងគឺធ្វើឲ្យយើងគឺចេះមានស្មារតីស្រឡាញ់និងថែរក្សារុក្ខជាតិចា៎អញ្ចឹងមុននឹងយើងចូលទៅដល់នៅខ្លឹមសារនៅក្នុងវីដេអូអ្នកគ្រូក៏មានរូបភាពមួយដែរចង់បង្ហាញពួកយើងឲ្យពួកយើងសង្កេតចា៎អញ្ចឹងយើងឃើញថាតើរូបភាពនេះចង់បង្ហាញអំពីអ្វីពួកយើងសង្កេតបន្តិចមើលហើយឆ្លើយប្រាប់អ្នកគ្រូណោះបើសិនជានិយាយពីប្រភេទរុក្ខជាតិនេះតើវាជារុក្ខជាតិអីទៅគឺជាប្រភេទរុក្ខជាតិកូនីភែមែនអត់ដែលជាក្រុមមួយស្ថិតនៅក្នុងក្រុមរបស់រុក្ខជាតិ Gymnosperm អញ្ចឹងប្រហែលជារូបភាពនេះបង្ហាញអំពីអីគេការដាំដុះរុក្ខជាតិកូនីភែឬក៏យ៉ាងណាប្រហែលជារូបភាពនេះគឺបង្ហាញអំពីវដ្តជីវិតរបស់រុក្ខជាតិកូនីភែមែនអត់អញ្ចឹងយើងមើលណាលេខ1រកលេខ1ឃើញទេចាលេខ1នៅកន្លែងនេះចាអញ្ចឹងយើងឃើញថារូបភាពនេះគឺបង្ហាញអំពីវដ្តជីវិតរបស់ប្រភេទមួយនៃរុក្ខជាតិ Gymnosperm ហេតុអីបានយើងថាវាជាប្រភេទមួយនៃរុក្ខជាតិ Gymnosperm ដោយសារតែយើងឃើញកោននេះមានតែរុក្ខជាតិ Gymnosperm ទេដែលផលិតកោនចាអញ្ចឹងយើងឃើញថានេះលេខ1គឺជាដើមឈើធំឧទាហរណ៍ថាជាដើមស្រល់ចុះណោះអញ្ចឹងដើមស្រល់មួយធំអញ្ចឹងណាលេខ1តោះមកលេខ2យើងឃើញថាវាមានកោនដែលកោនហ្នឹងគឺមានទាំងកោនញីទាំងកោនឈ្មោលេខ2ហើយលេខ3យើងឃើញល្អិតល្អិតហ្នឹងឯគេទៅចាល្អិតល្អិតហ្នឹងគឺអាចជាក្របលំអងមែនអត់កាលណាយើងនិយាយពីក្របលំអងគឺវាពាក់ព័ន្ធជាមួយនឹងកោនឈ្មោលឯងចាអញ្ចឹងអាក្របលំអងវាធ្លាក់ទៅលើកោនញីចាយើងឃើញលេខ4នេះលេខ5ហ្នឹងគឺពាក់ព័ន្ធជាមួយនឹងកោនញីចាអញ្ចឹងក្របលំអងប្រហែលជាវានឹងធ្លាក់ទៅលើកោនញីអញ្ចឹងទៅប៉ុន្តែមិនមែនប្រហែលទេគឺតើតើវាធ្លាក់ទៅលើកោនញីហើយទៅមានការបង្កកំណើតណាចាអញ្ចឹងយើងឃើញលេខ5លេខ6មានអីកោននេះគឺលូតលាស់មានន័យថាវាមានក្របដែលក្របរបស់វាគឺជាក្របណណលចាលេខ6ហើយលេខ7យើងឃើញថាសកាហ្នឹងគឺមានក្របពីរអត់មានសម្បកការពារទេចាហើយលេខ8គេទៅអញ្ចឹងមានន័យថាក្របនឹងវាធ្លាក់ទៅលើដីចាហើយនៅក្នុងលក្ខខណ្ឌសមស្របវាក៏បានដោះคลายទៅជាកូនរុក្ខជាតិថ្មីដែលនឹងដោះលូតលាស់ទៅជារុក្ខជាតិពេញវ័យមែនអត់ចាទៅជាស្រល់ពេញវ័យអញ្ចឹងយើងឃើញថារូបភាពដែលបង្ហាញនេះគឺពាក់ព័ន្ធជាមួយនឹងវដ្តជីវិតរបស់រុក្ខជាតិស្រល់ចា
មិនដែរអ្វីដែលពួកយើងសង្កេតហើយគិតថានឹងឆ្លើយជាមួយអ្នកគ្រូក៏ដូចជាទៀងផ្ទាត់ជាមួយអ្នកគ្រូនឹងដូចអ្វីដែរអ្នកគ្រូបាននិយាយអត់ដូចគ្នាអត់ប្រសិនបើដូចគ្នាមានន័យថាសមត្ថភាពក្នុងការសង្កេតរបស់យើងគឺល្អមែនទែន Good អញ្ចឹងអ្នកគ្រូសូមទៅកាន់ផ្នែកបន្តទៀតគឺសំណួរពាក់ព័ន្ធជាមួយនឹងខ្លឹមសារអញ្ចឹងសំណួរគឺសួរថាតើកោនញីផលិតអ្វីសំណួរនេះគឺមិនពិបាកទេកាលណាវាជាកោនញីមានន័យថាវាផលិតអ្វីផ្សេងផ្សេងគឺពាក់ព័ន្ធជាមួយនឹងរបស់ញីឯងអញ្ចឹងគឺកោនញីផលិតកកម្មាតញីខគ្របលំអងកកម្មាតឈ្មោលនិងខគឺចម្លើយកនិងខចាកោនញីតើវាផលិតអីទៅពួកយើងមានចាំនៅក្នុងវីដេអូលើកមុនឯអ្នកគ្រូបានបង្ហាញពាក់ព័ន្ធជាមួយនឹងការប្រៀបធៀបលក្ខណៈខុសគ្នារវាងកោនញីនិងកោនឈ្មោលហ៎ចាអញ្ចឹងគឺកោនញីមានទំហំធំចំពោះរុក្ខជាតិស្រល់ណាកោនញីមានទំហំធំជាងខណៈពេលដែលកោនឈ្មោលគឺមានទំហំតូចជាងហើយកោនញីគឺវាប្រកាសជាផលិតអីចាអញ្ចឹងចម្លើយត្រូវគឺជាចម្លើយកគឺកម្មាតញីដូចអ្នកគ្រូបានប្រាប់អញ្ចឹងកោនញីប្រកាសជាផលិតអីដែលពាក់ព័ន្ធជាមួយនឹងញីឯងអញ្ចឹងគឺវាផលិតកម្មាតញីចាដែរកម្មាតញីហ្នឹងនឹងវាទៅចូលរួមក្នុងការបន្តពូជចូលរួមក្នុងការបង្កកំណើតបង្កើតបានជាស៊ីហ្គោតដែលនឹងលូតលាស់ទៅជាអំប្រយងអាហ្នឹងចាំបន្តិចទៀតអ្នកគ្រូនឹងបង្ហាញណាចាប៉ុន្តែដើម្បីកម្មាតញីហ្នឹងវាអាចធ្វើការបង្កកំណើតបានតើតមានវត្តមានរបស់កម្មាតឈ្មោលដែរកម្មាតញីរលីចូលជាមួយនឹងកម្មាតឈ្មោលបង្កើតបានទៅជាស៊ីកូតពេលហ្នឹងគឺមានការបង្កកំណើតគេហៅថាការបង្កកំណើតដែរចាបង្កើតបានជាស៊ីកូតហើយតែស៊ីកូតធ្វើចំណាយទៅបង្កើតបានទៅជាអំប្រយងអីចឹងទៅចាចំណាយឯខគ្រប់លំអងគឺមិនមែនទេក៏មិនមែនដែរដោយសារតែវាពាក់ព័ន្ធមួយឈ្មោលហ្នឹងអញ្ចឹងយើងអត់ត្រូវយកវានោះទេចំណាយឯខក៏អត់ត្រូវដែរអញ្ចឹងកោនញីគឺផលិតកម្មាតញីមិនដែរតែពួកយើងមានបានរើសត្រឹមត្រូវអត់អញ្ចឹងយើងទៅកាន់ការបកស្រាយណាអញ្ចឹងគេនិយាយថាម៉េចកោនញីផលិតនៅកម្មាតញីដូចអ្វីដែលអ្នកគ្រូបានបង្ហាញរូបភាពនេះអញ្ចឹងចានេះគឺជាកោនញីដែលមានទំហំធំមែនអត់ចាហើយយើងឃើញថាកោនគឺគ្របដណ្ដប់ទៅដោយស្រកាដែលនៅក្នុងសកានីមួយៗហ្នឹងគឺមានអវល22ដែលអវលហ្នឹងគឺនឹងបង្កើតទៅជាក្របហើយនៅពេលដែលមានវត្តមានរបស់កម្មាតឈ្មោលចូលមកចាអញ្ចឹងគឺខ្លីប៉ុណ្ណឹងកោនញីគឺផលិតនៅកាមែតញីចា៎អ្នកគ្រូសូមទៅកាន់សំណួរបន្តទៀតសំណួរលេខ2តើកោនឈ្មោលផលិតអ្វីអញ្ចឹងយើងឃើញថាកោនឈ្មោលគឺផលិតជម្រើសឲ្យគេសំតោជម្រើសដែលគេដាក់ឲ្យគឺមានចំនួន4គឺមានកអវលខក្របលំអងកកាមែតឈ្មោលនិងខគឺចម្លើយខនិងកដោយសំណួរមុនអញ្ចឹងដែរកោនឈ្មោលប្រកាសជាផលិតអីដែលពាក់ព័ន្ធជាមួយឈ្មោលហ្នឹងមែនអត់អញ្ចឹងជំរឿនរបស់យើងតើជាមួយណាទៅឥឡូវនេះយើងយករងចាំពេលវេលាតិចទៀតយើងនឹងរើសទាំងអស់គ្នាជាមួយអ្នកគ្រូហើយទីតតថាតើអ្វីដែលពួកយើងគិតនៅក្នុងចិត្តដោយចម្លើយដែលអ្នកគ្រូនឹងរើសដែរឬទេអញ្ចឹងគឺកោនឈ្មោលផលិតចម្លើយដែលយើងរើសគឺចម្លើយខមានន័យថាចម្លើយខនិងកឥឡូវយើងទៅមើលខនិងកមានន័យគេខ្លះទៅខគឺជាក្របលំអងហើយកគឺជាអីគេកម្មាតឈ្មោលចាអញ្ចឹងមានន័យថាកោនឈ្មោលហ្នឹងគឺវាផលិតនៅក្របលំអងឯងដែលកោនឈ្មោលមួយហ្នឹងគឺផលិតបានក្របលំអងច្រើនមែនតើហើយដែលក្របលំអងហ្នឹងណាពេលក្រោយទៅវានឹង
លូតលាស់ខ្លាយទៅជាកម្មាតឈ្មោលឯងចាអញ្ចឹងហើយតើបចំពោះលេខ2ហ្នឹងគឺចម្លើយខជាចម្លើយដែលយើងត្រូវរើសកោនឈ្មោលគឺវាផលិតក្របលំអងផលិតកម្មាតឈ្មោលចាដោយសារតែក្របលំអងហ្នឹងវានឹងលូតលាស់ខ្លាយទៅជាកម្មាតឈ្មោលអញ្ចឹងជម្រើសដែលយើងរើសគឺខមិនដែរតើពួកយើងមិនពួកយើងរើសត្រូវដូចអ្នកគ្រូអត់ចាអរគុណអញ្ចឹងយើងទៅមើលការបកស្រាយណានេះគឺជាកោនឈ្មោលចំពោះរុក្ខជាតិស្រស់កោនឈ្មោលគឺមានទំហំតូចហើយកោនឈ្មោលគឺផលិតនៅក្របលំអងដែលនឹងคล้ายទៅជាកាម៉ែតឈ្មោលចាអញ្ចឹងគឺខ្លីប៉ុណ្ណឹងអញ្ចឹងនៅពេលដែលវាធ្វើការបន្តពូជចាមានន័យថាកោនឈ្មោលនឹងវាផលិតនៅក្របលំអងហើយតាមរយៈអ្នកនាំដំណើរលំអងគឺអាចជាខ្យល់អាចជាទឹកឬក៏ស្អីយើងអត់ទាន់ដឹងទេចាំតិចទៀតអ្នកគ្រូសួរសំណួរហ្នឹងឯងអ្នកនាំដំណើរលំអងនឹងនាំនៅក្របលំអងនេះឲ្យវាទៅធ្លាក់ទៅលើកោនញីដែលវានឹងចូលទៅដល់ oval ដែលនៅពេលនោះគឺក្របលំអងនឹងលូតលាស់ខ្លាំងទៅជាកម្មាតឈ្មោលនៅពេលនោះគឺជាឱកាសដែលកម្មាតឈ្មោលនិងកម្មាតញីបានជួបគ្នាវានឹងរលាយចូលគ្នាពេលហ្នឹងគឺគេហៅថាការបង្កកំណើតអញ្ចឹងនៅពេលដែលមានការបង្កកំណើតកើតឡើងប្រកបជាមានឯគេស៊ីហ្គោតដែរដែលស៊ីហ្គោតហ្នឹងនឹងលូតលាស់ខ្លាំងទៅជាអំប្រយ៉ងដែលនឹងខ្លាំងទៅជាក្របចាដែលក្របហ្នឹងនៅពេលធ្លាក់ទៅលើដីនៅក្នុងលក្ខខណ្ឌសមស្របក្របហ្នឹងនឹងដុះខ្លាំងទៅជាកូនរុក្ខជាតិស្រស់ថ្មីដោយដែលរូបភាពដែលអ្នកគ្រូដើរពួកយើងសង្កេតនៅក្នុងដើមវីដេអូពួកយើងមានចាំទេចាអញ្ចឹងរុក្ខជាតិក៏វាត្រូវការមានការបន្តពូជដែរពេលខ្លះអ្នកគ្រូនិយាយអញ្ចឹងទៅគ្នាយើងប្រហែលជាភ្ញាក់អឺរុក្ខជាតិបន្តពូជដែរប្រកបជាបន្តហើយបើសិនជាវាអត់បន្តមិនវាអាចបង្កើតបានកូនចៅទៅចំនួនក្រោយទៀតចាអរគុណអញ្ចឹងអ្នកគ្រូបិទវងកញ្ចក់ប៉ុណ្ណឹងចាស់យើងទៅកាន់សំណួរលេខ3បន្តទៀតតើដំណើរលំអងរបស់ស្រល់ភាកច្រើនប្រព្រឹត្តទៅដោយសារអ្វីពួកយើងមានឆ្ងល់ហើយហេតុអ្វីបានជាអ្នកគ្រូនិយាយពាក់ព័ន្ធជាមួយនឹងស្រល់ដោយសារអីចាស្រល់ក៏ជាប្រភេទមួយនៃរុក្ខជាតិ Gymnosperm ដែរអញ្ចឹងគេសួរថាតើដំណើរលំអងរបស់ស្រល់នឹងភាកច្រើនប្រព្រឹត្តទៅដោយសារអ្វីអញ្ចឹងយើងមានចម្លើយជ្រើសរើសចំនួន4គឺកពលឺព្រះអាទិត្យខស្រកសំទោសខខ្យល់កទឹកនិងខគឺសត្វល្អិតដែលមានដូចជាឃ្មុំមេអំបៅចាពួកយើងប្រហែលជាអ្នកខ្លះអាចសប្បាយស្ពើថាតើដំណើរលំអងនឹងមិនទៅចាអញ្ចឹងដំណើរលំអងនៅក្នុងវីដេអូនៃមេរៀនទី2ប្រកាសជាបានប្រកាសជានឹងនិយាយហ៎ចាអញ្ចឹងអ្នកគ្រូសុំនិយាយបន្តិចចុះដំណើរលំអងដំណើរការដែលគ្របលំអងត្រូវបានផ្ទេរទៅកាន់ oval ចំពោះរុក្ខជាតិ Gymnosperm ណាអញ្ចឹងយើងទៅមើលទាំងអស់គ្នាថាតើដំណើរលំអងរបស់រុក្ខជាតិស្រល់ហ្នឹងណាភាគច្រើនវាប្រព្រឹត្តទៅដោយសារអ្វីចឹងគឺចម្លើយរបស់យើងគឺខចានៅក្នុងសិភើសិក្សាគោរបស់យើងក៏មានបាននិយាយដែរចាដំណើរលំអងរបស់ស្រល់គឺភាកច្រាំប្រព្រឹត្តទៅដោយសារខ្យល់អញ្ចឹងមានន័យថាខ្យល់ហ្នឹងគឺវានាំគ្រប់លំអងឲ្យទៅជួបជាមួយនឹង oval ឯងចាអញ្ចឹងនៅពេលហ្នឹងគឺមានការជួបគ្នារវាងកម្មាតឈ្មោលនិងកម្មាតញីឯងចាចំណែកឯពលឺព្រះអាទិត្យទឹកសត្វល្អិតឬក៏ឃ្មុំហ្នឹងគឺมันមិនជាចម្លើយដែលយើងរើសទេចាអញ្ចឹងដំណើរលំអងរបស់ស្រល់គឺភាកច្រើនគឺប្រព្រឹត្តទៅដោយសារខ្យល់ខជាចម្លើយត្រឹមត្រូវមិនដែរមានបានរើសត្រូវអត់អរគុណអញ្ចឹងយើងទៅមើលការបកស្រាយបន្តិចទៅចាអញ្ចឹងដំណើរលំអងរបស់ស្រល់គឺភាកច្រើនប្រព្រឹត្តទៅដោយសារខ្យល់នៅពេលដែលកោនឈ្មោលគឺវាផលិតក្របលំអងអញ្ចឹងទៅ
ខ្យល់បក់នឹងមកធ្វើឲ្យក្រលំអងនឹងគឺវាបក់មកជួបជាមួយនឹងកោញីនេះអញ្ចឹងនៅពេលហ្នឹងគឺក្រលំអងនឹងគឺបានផលិតនៅកាម៉ាច់ឈ្មោលហើយកោនញីនឹងគឺវាមាន oval ហើយនៅក្នុង oval នឹងគឺមាននៅកាម៉ាច់ញីនៅពេលហ្នឹងគឺកាម៉ាច់ឈ្មោលនិងកាម៉ាច់ញីជួបគ្នាគឺផលិតបានទៅជាសំតោគេហៅថាមានការបង្កកំណើតដែលមានស៊ីហ្គោតណាស៊ីហ្គោតគឺជាកោសិកាមួយនឹងមកហើយវាក៏លូតលាស់ខ្លាយទៅជាអំប្រយ៉ងដែលជាផ្នែកមួយរបស់ក្របចាអញ្ចឹងនៅពេលដែលក្របនឹងទុំគឺក្របនឹងគឺវាធ្លាក់ចុះមកលើដីអញ្ចឹងទៅហើយកោនញីគឺវានឹងជ្រុះនៅពេលដែលក្របនឹងគឺជ្រុះអស់ពីកោននឹងដែរហើយនៅក្នុងលក្ខខណ្ឌសមស្របក្របនឹងនឹងដុះខ្លាយទៅជាកូនរុក្ខជាតិស្រស់ថ្មីណាចាអញ្ចឹងគឺអ្នកគ្រូមានការបកស្រាយប៉ុណ្ណឹងអញ្ចឹងយើងទៅកាន់សំណួរលេខ4បន្តទៀតតើដំណើរការបង្កើតពុទ្ធាបន្តទៀតហៅថាអ្វីចាកការបង្កកំណើតខដំណរពុទ្ធកការបន្តពុទ្ធនិងខគឺចម្លើយកនិងខចាដំណើរការបង្កើតពុទ្ធាបន្តទៀតហៅថាអ្វីចាបង្កើតពុទ្ធានេះមានន័យថាម៉េចឧទាហរណ៍យើងមនុស្សអញ្ចឹងណាយើងបង្កើតកូនហើយកូនរបស់យើងគឺបង្កើតកូនតទៅទៀតមានចៅអញ្ចឹងទៅមានន័យថាបន្តពូជពង្សពីមួយជំនាន់ទៅកាន់មួយជំនាន់ទៀតចំពោះរុក្ខជាតិដូចគ្នាចាយើងឃើញមានដើមស្រល់ធំអញ្ចឹងទៅនៅពេលដែលក្របរបស់វាធ្លាក់ចុះហើយវាក៏អាក្របហ្នឹងគឺលក្ខខណ្ឌសំស្របវាដុះទៅជារុក្ខជាតិស្រល់ផ្សេងទៀតចាមួយថ្មីទៀតអញ្ចឹងដំណើរការហ្នឹងគឺមានន័យថាវាកំពុងតែបង្កើតនៅពូជពង្សបន្តទៅទៀតឯងដើម្បីកុំឲ្យរុក្ខជាតិស្រល់ហ្នឹងផុតពូជប្រសិនបើវាអត់មានអាហ្នឹងទេមានន័យថានៅពេលដែលស្រលងាប់អស់ហើយអស់មានអ្នកបន្តទៅទៀតទេត្រូវអត់អញ្ចឹងជំរើសរបស់យើងគឺជាជំរើសកោគឺការបន្តពូជចាអញ្ចឹងទាំងរុក្ខជាតិទាំងមនុស្សទាំងសត្វគឺត្រូវការធ្វើការបន្តពូជដើម្បីបន្តនៅពូជពងពីមួយចំនួនទៅកាន់មួយចំនួនទៀតប្រសិនបើយើងអត់បន្តពូជទេមានន័យថាអស់ដំណឹងឯងមែនអត់អញ្ចឹងគឺចាំបាច់ត្រូវតែមានការបន្តពូជហើយដំណើរការដែលបង្កើតពូជធាបន្តទៅទៀតហ្នឹងគឺយើងហៅថាការបន្តពូជគឺក៏ជាជំរើសដែលយើងត្រូវរើសណាមិនដែរគ្នាយើងតាមមិនបានរើសត្រូវអត់ចំណែកឯកខនិងខយើងអត់រើសទេចាអញ្ចឹងយើងទៅមើលការបកស្រាយបន្តិចទៅចាអញ្ចឹងការបន្តពូជរបស់ Gymnosperm ដំបូងឡើយគឺក្របលំអងក្របលំអងរបស់ឯគេចាគឺរបស់កោនឈ្មោលត្រូវអត់អញ្ចឹងវាធ្លាក់ទៅលើកោនញីបន្តមកមិនទៀតអញ្ចឹងកោនញីនឹងកម្មាច់សំទោសនៅក្នុងកលែងកោនញីហ្នឹងគឺកម្មាច់ញីនិងកម្មាច់ឈ្មោលហ្នឹងវាធ្វើការភ្ជាប់គ្នានៅក្នុងកោនញីនេះឯងហើយបន្តមកយ៉ាងម៉េចគឺស្រកាបិទការបង្កកំណើតប្រព្រឹត្តទៅនៅក្នុងស្រកានីមួយនីមួយចាអញ្ចឹងនៅពេលដែលក្របលំអងផលិតបាននៅកោសិកាបន្តពូជឈ្មោលហើយពេលហ្នឹងគឺវាភ្ជាប់គ្នាជាមួយនឹងកោសិកាបន្តពូជញីនៅក្នុងកោនញីហ្នឹងស្រការបស់កោនញីចាប់ដើមបិទឯងអញ្ចឹងនៅពេលដែលវាបិទហើយគឺមានន័យថាវាមានការបង្កកំណើតឯងចាអញ្ចឹងនៅក្នុងស្រការបស់កោនញីសុទ្ធបង្កកំណើតចាសុទ្ធបង្កកំណើតឬក៏យើងហៅថាស៊ីហ្គោតហ្នឹងហើយវាកើតមកពីណាសុទ្ធបង្កកំណើតហ្នឹងឬក៏ស៊ីហ្គោតហ្នឹងចាគឺវាកើតមកពីការរលាយចូលគ្នានៃនវាយោរបស់កម្មាច់ញីនិងនវាយោរបស់កម្មាច់ឈ្មោលហើយអាស៊ីហ្គោតនឹងវានឹងលូតលាស់คล้ายទៅជាអំប្រយ៉ងដែលជាផ្នែកមួយរបស់ក្របដូចអ្នកគ្រូបាននិយាយអញ្ចឹងនៅពេលដែលក្របនឹងពីតុំវាធ្លាក់ទៅលើដីនៅក្នុងលក្ខខណ្ឌសមស្របក្របនឹងដោះคล้ายទៅជាកូនរុក្ខជាតិស្រល់ថ្មីមួយទៀតចាអញ្ចឹងឬក៏คล้ายទៅជាកូនរុក្ខជាតិ Gymnosperm
ផ្សេងមួយទៀតថ្មីមួយទៀតចាអញ្ចឹងនេះគឺបង្ហាញអំពីការបន្តពូជរបស់រុក្ខជាតិ Gymnosperm ឯងចាមានប៉ុណ្ណឹងពួកយើងអាចកត់ត្រាចូលក្នុងសៀវភៅរបស់យើងកត់ខ្លីៗណាដើម្បីគេយើងស្វែងយល់បន្ថែមក្រោយទៀតអញ្ចឹងណាព្រោះអីមនុស្សគឺមានការភ្លេចដើម្បីកុំឲ្យយើងប្រកែកភ្លេចពេកយើងត្រូវតែមានការកត់ត្រាដើម្បីជាការចំណាំអរគុណអញ្ចឹងអ្នកគ្រូសូមទៅកាន់សំណួរចុងក្រោយចាតើវដ្តជីវិតរបស់ Gymnosperm មានប៉ុន្មានដំណាក់កាលធំធំក2ខ3ក4និងខគឺ5ចាវដ្តជីវិតរបស់ Gymnosperm ធម្មតាទេនៅក្នុងជីវវិទ្យាកាលណាយើងចង់សិក្សាអំពីអ្វីមួយគឺយើងតែងតែនិយាយបាត់គូតនឹងគឺពាក់ព័ន្ធជាមួយនឹងវដ្តជីវិតថាតើវាមានវដ្តជីវិតមានការលូតលាស់មិនខ្លាំងមិនខ្លាយអញ្ចឹងណាការវដ្តជីវិតយើងនិយាយអំពីវដ្តជីវិតរបស់សត្វអីចឹងវដ្តជីវិតកង្កែបមិនទៅវដ្តជីវិតរបស់មេអំបៅមិនទៅវដ្តជីវិតរបស់មនុស្សមិនទៅចាអញ្ចឹងនេះគឺយើងនិយាយអំពីវដ្តជីវិតរបស់រុក្ខជាតិហើយរុក្ខជាតិនឹងគឺជារុក្ខជាតិ Gymnosperm វាចែកចេញជាប្រមាណដំណាក់កាលទៅគ្នាយើងចាគឺពីរដំណាក់កាលដែលដំណាក់កាលទាំងពីរហ្នឹងមិនចាំយើងទាំងទៅកន្លែងបកស្រាយចាចំណែក3 4និង5គឺយើងអត់រើសទេចាអញ្ចឹងអ្នកគ្រូសូមទៅកាន់ការបកស្រាយអញ្ចឹងនេះគឺជាវដ្តជីវិតរបស់ Gymnosperm ដែលចែកចេញជាពីរដំណាក់កាលធំធំដែលដំណាក់កាលទី1ជាដំណាក់កាលលូតលាស់ដែលយើងហៅថាវាមាន 2N ក្រូម៉ូសូមនិងដំណាក់កាលទី2គឺជាដំណាក់កាលបង្កើតកាមែតដែលមាន N ក្រូម៉ូសូមហើយពាក់ព័ន្ធជាមួយនឹងក្រូម៉ូសូម N ឬក៏ 2N នៅក្នុងថ្នាក់ទី11យើងបានរៀនហើយចានៅក្នុងកោសិកាលូតលាស់គឺមានក្រូម៉ូសូម 2Nចំណែកឯក្នុងកោសិកាបន្តពូជនឹងគឺមានក្រូម៉ូសូម N ហេតុអីបានជានៅក្នុងកោសិកាបន្តពូជមានតែក្រូម៉ូសូម N ព្រោះអីនៅពេលដែលយើងធ្វើការបន្តពូជដោយភេទ N ក្រូម៉ូសូមរបស់កាមែតញីជួបជាមួយនឹង N ក្រូម៉ូសូមរបស់កាមែតឈ្មោលគឺយើងបាន 2N ឯងអញ្ចឹងគឺបង្កើតបានទៅជា zygote ដែលនឹងលូតលាស់ទៅជាអំប្រយ៉ងខ្លះជាឯកតៈថ្មីដែលកោដែលចំនួនក្រូម៉ូសូមនៅក្នុងកោសិកាលូតលាស់របស់គាត់ហ្នឹងគឺមានពីអន្តរដាលអញ្ចឹងគឺយើងរក្សានៅដដែលណាចាអញ្ចឹងវដ្តជីវិតរបស់ Gymnosperm គឺមានពីរដំណាក់កាលនេះអ្នកគ្រូក៏មាននៅរូបភាពចង់បង្ហាញពួកយើងដែរពាក់ព័ន្ធជាមួយនឹងវដ្តជីវិតរបស់ Gymnosperm អញ្ចឹងយើងមើលយើងទៅពីកន្លែងណាមុនអញ្ចឹងអ្នកគ្រូសូមចាប់ផ្ដើមពីកន្លែងនេះមុនចុះណាចាអញ្ចឹងយើងឃើញថាអូយើងកុំចាប់ផ្ដើមពីកន្លែងហ្នឹងសូមចាប់ដាំពីកន្លែងនេះចុះចាដើម្បីងាយដោយសារតែរូបភាពដែលអ្នកគ្រូបង្ហាញឲ្យពួកយើងសង្កេតហ៎គេក៏បានដាក់លេខ1ពាក់ព័ន្ធជាមួយនឹងដើមឈើធំនេះដែរអញ្ចឹងយើងចាប់ដាំពីកន្លែងនេះយើងឃើញសញ្ញាព្រួយមកកន្លែងណាចាប៉ុន្តែមុននឹងយើងទៅយើងមើលនេះអ្នកគ្រូបែងចែកដាច់ហើយគឺឃើញថាកន្លែងនេះគឺ 2N ហើយកន្លែងនេះគឺ N ណាមានន័យថាខាងក្រោមគឺ N ខាងលើគឺ 2N អញ្ចឹងយើងឃើញសញ្ញាសម្គាល់របស់គេយើងឃើញថាពណ៌លឿងនេះគឺ diploid ពាក់ព័ន្ធជាមួយនឹង 2N យើងឃើញនេះគឺលឿងទាំងអស់ចាចំណែកឯពណ៌រាងទឹកសមុទ្រនេះគឺ aploid គឺ N នេះយើងឃើញថាកន្លែងនេះចាប់ដើមពណ៌ទឹកសមុទ្រឯងចាអញ្ចឹងយើងមើលទាំងអស់គ្នាណានេះគឺជាដើមរុក្ខជាតិចាយើងនិយាយថាស្រល់ចុះយើងឧទាហរណ៍ថាវដ្តជីវិតរបស់ស្រល់ចុះដោយសារតែស្រល់ក៏ជាប្រភេទGymnosperm មួយដែរអញ្ចឹងយើងឃើញថានេះគឺជាដើមរុក្ខជាតិស្រល់ពេញវ័យអញ្ចឹងកាលណាមានយើងនិយាយថាពេញវ័យមានន័យថាវាផលិតកោនេះចាវាពេញវ័យដូចមនុស្សយើងអញ្ចឹងកាលណានិយាយពីមនុស្សពេញវ័យចំពោះជីវវិទ្យាមានន័យថាគាត់ផលិតកាមែតបានហើយកាមែតហ្នឹងគឺជាកោសិកាបន្តពូជណាចាអញ្ចឹងនេះគឺជាស្រល់ពេញវ័យដែលផលិតកោអញ្ចឹង
ស្រគឺមានកោនពីរប្រភេទមែនអត់គឺមានកោនឈ្មោលដែលមានរូបរាងតូចនិងកោនញីទៅឯងចាអញ្ចឹងកោនញីគឺផលិតនៅ oval ហើយកោនឈ្មោលគឺផលិតនៅក្របលំងចាអញ្ចឹងនៅក្នុងកន្លែងហ្នឹងគឺមានន័យថាចូលដំណាក់កាលមីយ៉ូមានន័យថាគឺជាដំណើរការដែលផលិតកាម៉ែតឯងចាអញ្ចឹង oval ហ្នឹងគឺមាន mega spore ដែលមានអាកេកូនអញ្ចឹងទៅហើយមានកោសិកាបន្តពូជញីនៅក្នុងហ្នឹងចំណែកឯកោនឈ្មោលវិញគឺវាផលិតនៅក្របលំងគឺមាន microspore ដែលលូតលាស់ខ្លាចជាក្របលំងហើយក្របលំងហ្នឹងគឺវាផលិតបានតែជាស្ពែម៉ូតូសូអ៊ីតនៅក្នុងលក្ខខណ្ឌមួយសំស្របមានន័យថាមានការរលាយចូលគ្នារវាងស្ពែម៉ូតូសូអ៊ីតឬក៏យើងហៅថាកាម៉ែតឈ្មោលហ្នឹងជាមួយនឹងកាម៉ែតញីចាដែលប្រព្រឹត្តទៅនៅក្នុង oval ហ្នឹងចាវាធ្វើឲ្យមានការអីគេនេះយើងឃើញថាមានការបង្កកំណត់នៅពេលដែលកាម៉ែតញីនិងកាម៉ែតឈ្មោលដែលយើងហៅថាស្ពែម៉ូតូសូអ៊ីតហ្នឹងមានការភ្ជាប់គ្នាគឺវាមានការបង្កកំណត់ដែរដែលការបង្កកំណត់ហ្នឹងគឺផលិតបានស៊ីហ្គោតឬក៏យើងហៅថាសុទ្ធបង្កកំណត់មិញណាចាអញ្ចឹងស៊ីហ្គោតហ្នឹងវាធ្វើចំណាយកោសិកាវាផលិតបានតែជាអំប្រយ៉ងដែលអំប្រយ៉ងហ្នឹងគឺជាផ្នែកមួយរបស់ក្របចាអញ្ចឹងក្របនៅក្នុងសកាហ្នឹងមកនៅពេលដែលក្របនឹងតុងវាធ្លាក់ទៅលើដីនៅក្នុងលក្ខខណ្ឌសមស្របគឺក្របនឹងដោះលូតលាស់คล้ายទៅជារុក្ខជាតិស្រោថ្មីចាកូនរុក្ខជាតិស្រោថ្មីបន្ទាប់មកវានឹងធ្វើការលូតលាស់ទៅជារុក្ខជាតិស្រោពេញវ័យហើយវានឹងធ្វើការផលិតនៅកោនហើយផលិតនៅកាម៉ែតញីឈ្មោលចឹងមកចាអញ្ចឹងរូបភាពទាំងអស់នេះគឺបង្ហាញអំពីវដ្តជីវិតរបស់រុក្ខជាតិស្រោដែលជាប្រភេទមួយរបស់រុក្ខជាតិ Gymnosperm មិនដែរគ្នាយើងតាតន់អត់អញ្ចឹងតាមរយៈរូបភាពនេះគុនអាចគូសរូបលេងទៅចាស់គ្រាន់ជាការអត់សក់ដែរយើងគូសទៅដើម្បីមើលហើយយើងចំណាំថាអូកន្លែងហ្នឹងមិនអញ្ចឹងណាចាអញ្ចឹងយើងឃើញថាខាងក្រោមនេះគឺ N chromosome មានន័យថានៅក្នុងកោសិការបស់វាមានតែ haploid ទេចាមានន័យថា N chromosome ចំណែកឯខាងលើគឺកោសិការបស់វាគឺមាន 2N ឬក៏យើងហៅថា diploid ណាចាមិនដែរអកូនអញ្ចឹងចំពោះការបកស្រាយរបស់អ្នកគ្រូគឺមានប៉ុណ្ណឹងទេហើយយើងទៅកាន់ខ្លឹមសារសង្ខេបគឺពាក់ព័ន្ធជាមួយនឹងកោនញីគឺផលិតកាម៉ាញីឯកោនឈ្មោលគឺផលិតនៅក្របលំអងហើយដំណើរលំអងរបស់ស្រគឺភាគច្រើនប្រព្រឹត្តទៅដោយសារខ្យល់ហើយវដ្តសំទោសហើយវដ្តជីវិតរបស់ Gymnosperm គឺមាន2ដំណាក់កាលធំធំគឺដំណាក់កាលលូតលាស់ដែលមាន 2N ក្រូម៉ូសូមនិងដំណាក់កាលបង្កើតកាម៉ែតដែលមាន N ក្រូម៉ូសូមហើយពាក់ព័ន្ធជាមួយនឹងរូបភាពហ្នឹងគឺនៅស្លាយខាងមុខបន្តិចហ្នឹងគឺអ្នកគ្រូមានបង្ហាញហើយចា៎អ្នកគ្រូមានប៉ុណ្ណឹងណាហើយវីដេអូឃ្លីបរបស់អ្នកគ្រូក៏ជិតមកដល់ទីបញ្ចប់ដែរអ្នកគ្រូមានសំណួរស្រាវជ្រាវបន្តិចឲ្យពួកយើងធ្វើដោយសារតែវីដេអូនេះគឺជាវីដេអូចុងក្រោយនៃមេរៀនទី1ឯងចា៎ពាក់ព័ន្ធជាមួយនឹងស៊ីនូស្ប៉ែមហ្នឹងសំណួរនោះគឺសួរថាតើរុក្ខជាតិអំពៅស្គាល់អំពៅអត់ចាឫស្សីស្គាល់ដើមឫស្សីទេស្លឹកក្រៃជាប្រភេទរុក្ខជាតិស៊ីនូស្ប៉ែមដែរឬទេហេតុអ្វីចាអញ្ចឹងប្រសិនបើវាជារុក្ខជាតិស៊ីនូស្ប៉ែមហេតុអ្វីប្រសិនបើវាមិនមែនជារុក្ខជាតិស៊ីនូស្ប៉ែមទេហេតុអ្វីចាអញ្ចឹងនេះគឺជាសំណួរស្រាវជ្រាវក្រោយពីពួកយើងបានទស្សនានៅវីដេអូឃ្លីប3ពាក់ព័ន្ធជាមួយនឹងស៊ីនូស្ប៉ែមហើយអ្នកគ្រូមានប៉ុណ្ណឹងវីដេអូឃ្លីបរបស់អ្នកគ្រូក៏បានមកដល់ទីបញ្ចប់ដែរអរគុណច្រើនលោកគ្រូអ្នកគ្រូក៏ដូចជាបងប្អូនសិស្សានុសិស្សទាំងអស់ដែលបានយកចិត្តទុកដាក់ស្ដាប់និងទស្សនានៅវីដេអូឃ្លីបមួយនេះតាំងពីដើមរហូតដល់ចប់សូមអរគុណនិងសូមគោរពលា